ានៃការសម្លាប់ខ្លួនរាងកាយរបស់បុរសម្នាក់ត្រូវបានរកឃើញដេកស្លាប់នៅលើដីហើយកំភ្លើងនៅចិត្តដៃប៉ូលីសបានឃើញកាសែតថតនៅចិត្តខ្លួននៅពេលដែលចុចស្ដាប់តើពួកគេបានឮអ្វីខ្ញុំមិនបានរស់នៅដល់របៀបនេះបានទេបន្ទាប់មកមានសម្លេងបាញ់កំភ្លើងមួយរំពេចនោះអ្នកស៊ើបអង្កេតអាចយល់បានថាវាមិនមែនជាការសម្លាប់ខ្លួនទេតើគាត់អាចនឹងបានដោយរបៀបណាថាវាមិនមែនជាការសម្លាប់ខ្លួនឯងប៉ុន្តែអ្នកអាចនឹងទុកមុននៅចម្លើយនេះតែបើមិនទាន់ទេអ្នកនៅមានពេលពិចារណាបើបើបរិសុទ្ធនោះសម្រាប់ខ្លួនឯងមែននោះគាត់មិនអាចសារកសែតនោះបានទេសរុបសេចក្តីមកគឺមាននរណាម្នាក់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា